អាកាសយានដ្ឋានសវណ្ណភូមិដែលជាអាកាសយានដ្ឋាននៅក្នុងប្រទេសថៃបារីកាពីការគំរាមកំហែងក្របបែកលើជើងហោះហើរពីប្រទេសវៀតណាមជាបន្តសម្រាប់លោកអ្នកនាងទទួលជ្រាបនៅសេចក្តីរាយការណ៍លម្អិតអាកាសយានដ្ឋានអន្តរជាតិសវណ្ណភូមិដែលជាអាកាសយានដ្ឋានសំខាន់របស់ប្រទេសថៃបានទទួលការគំរាមកំហែងអំពីក្របបែកដែលត្រូវបានគេរាយការណ៍ថាមាននៅលើជើងយន្តហោះរបស់ក្រុមហ៊ុនថៃ Vietjet Air ដែលកំពុងធ្វើដំណើរពីទីក្រុងដាណាងប្រទេសវៀតណាមនេះបយងតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters នៅថ្ងៃទី26ខែកញ្ញាឆ្នាំ2024ក្រោយពីទទួលបានការគំរាមកំហែងនេះអាជ្ញាធរប្រលានយន្តហោះបានចាត់វិធានការសង្គ្រោះបន្ទាន់ជាបន្ទាន់ដោយធ្វើការត្រួតពិនិត្យយ៉ាងម៉ត់ចត់លើជើងយន្តហោះអ្នកដំណើរនិងអីវ៉ាន់ទាំងអស់យ៉ាងណាក៏ដោយក្រោយការស្រាវជ្រាវយ៉ាងយកចិត្តទុកដាក់មិនមានសារធាតុផ្ទុះឬវត្ថុគួរឲ្យសង្ស័យណាមួយត្រូវបានរកឃើញនោះទេអ្នកគ្រប់គ្រងទូតនៃអាកាសយានដ្ឋានសុវណ្ណភូមិបានបញ្ជាក់នៅក្នុងសេចក្តីថ្លែងការណ៍មួយថាឧបតិហេតុនេះមិនបានប៉ះពាល់ដល់ប្រតិបត្តិការទូតរបស់អាកាសយានដ្ឋាននោះទេហើយវិធានការសង្គ្រោះបន្ទាន់ក៏ត្រូវបានលើកវិញផងដែរទោះជាយ៉ាងណាអ្នកដំណើរម្នាក់ដែលត្រូវបានសង្ស័យថាជាអ្នកនៅពីក្រោយការគំរាមកំហែងនេះត្រូវបានប្រគល់ឲ្យសមត្ថកិច្ចនគរបាលដើម្បីសាកសួរនិងចាត់ការបន្តតាមនីតិវិធីច្បាប់